بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته តើតោងនឹងប្រលឹងរបស់អ្នកដែលមិនមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាប្រលឹងរបស់អ្នកដែលមិនព្រមប្រតិបត្តិតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបង្គាប់ប្រើគឺដូចមានបញ្ជាក់បន្តនៅក្នុងហាឌីសអលបារ៉ាអ៊ីប៊ីនអាហ្ស៊ីបនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះសាឡាមថាវ៉ៃនលអាប់ដលកាហ្វីរ៉ាអ៊ីហ្សាកានហ្វីអ៊ីនគីតាអ៊ីមីនឌុនយ៉ាវ៉ៃកបាលមីនលអាខីរ៉ាنزل إليه من السماء ملائكة سود الوجوه معهم المسوح فجلسوا منه مد البصر ثم يجيء ملك الموت حتى يجلس عند رأسه من ديتها جكبتنا بمرى របស់ ترون ដែល មិន មាន ជំនឿ នឹង ترونនៅពេលណាហើយដែលពេលវេលាផុតកំណត់ពីលោកីទៅនេះហើយបោះជំហានទៅរកថ្ងៃអាធិរាត្រថ្ងៃបរលោកគឺពពួកមឡាអ៊ីកាត់នឹងចុះមករកគេហើយទឹកមុខរបស់ពពួកមឡាអ៊ីកាត់ដែលចុះមករកព្រលឹងដែលមិនល្អនេះគឺមានទឹកមុខខ្មៅអាក្រក់បំផុតហើយនាំមកជាមួយនឹងក្រណាត់ដែលមានក្លុំធំក្លិនអាសោចបំផុតពួកគេមកគឺអង្គុយយ៉ាងឆ្ងាយអំពីបុគ្គលដែលនឹងត្រូវហូតយកព្រលឹងនេះបន្ទាប់មកមឡាអ៊ីកាត់ដែលមានតួនាទីជាអ្នកហូបប្រលឹងក៏មកដល់ហើយអង្គុយនៅជាប់នឹងក្បាលរបស់អ្នកដែលនឹងត្រូវហូបប្រលឹងហើយមឡាអ៊ីកាត់ដែលមានតួនាទីហូបប្រលឹងនេះបាននិយាយថាអៃយ៉ាទូហាន់ណូសុលខាប៊ីសអោប្រលឹងដ៏អាក្រក់អើយអូខ្រូជីអ៊ីឡាសខតមីនអល់ឡោះវ៉ាហ្គាដាបចូលចេញមកគឺចេញទៅរកកំហឹងរបស់អល់ឡោះជាម្ចាស់កលាហ្វាតាហ្វរ៉ាក់ហ្វីជាសាឌីហ៊ីជាងប្រលឹងនឹងក៏ចាប់ផ្ដើមរំកិលចេញម្ដងតិចម្ដងតិចពីខ្លួនហ្វាយ៉ាន់តាស៊ីអ៊ូហាកម៉ាយុនតាស៊ីអ៊ូស៊ូហ្វូដូមីនស៊ូហ្វីលម៉ាប្លូលជាងនប៊ីបានមានប្រសាសន៍ថាគឺគេនឹងចាប់ផ្ដើមហូតកត្រាក់យកមកមិនមែនឲ្យចេញតាមដំណើរនេះគឺកត្រាក់យកចេញគឺប្រៀបបានទៅជាការគេថាបេះសាច់ចេញពីចង្កឹះឬក៏ពីចង្កាក់ដៃដែលដោតសាច់អាំងដល់ពេលក្រៀមស្អិតជាប់នឹងដើម្បីយើងបេះវាចេញពីរវេចអិននោះតើវាតឹងវាលំបាកប៉ុណ្ណាយើងនឹងមានប្រៀបធៀបដូចនេះគឺមានការឈឺចាប់បំផុតប្រលឹងដែលអត់មានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាហ្វាយ៉ាខូស៊ូហាហ្វៃសាអខាសហាលាំយ៉ាដាអ៊ូហាចឹងមឡៃកាត់ពេលដែលយកផុតទៅហើយនេះគឺអត់លែងទេគឺក្តាប់ជាប់នៅក្នុងដៃសូម្បីតែមកប្រេចភ្នែកក៏អត់លែងដែររហូតដល់ហតយ៉ាយ៉ាអាលូហាហ្វីទិលកលមូសូហៃរហូតដល់យកប្រលឹងនឹងគឺខ្វេចខ្ចប់នឹងកណាត់ដែលមានក្លិនអាសោចមកឯងវ៉ាយ៉ាខ្រូយូមីនហាកាកាអន្តានិនរីហិនជីហ្វាទិនវូជីដាត់អាឡាវ៉ាជីហ៍អារចឹងក្លិនដែលវេចខ្ចប់នឹងក្លិនដែលវាចេញសាយភីមកពីក្រណាត់នឹងក្លិនដ៏អាក្រក់នឹងគឺវាសាយភីចេញយ៉ាងច្រាក់យ៉ាងខ្លាំងធំក្លិនយ៉ាងខ្លាំងរហូតដល់វាអាក្រក់ជាងអ្វីអ្វីដែលក្លិនអាសោចនៅលើផែនដីនេះទៅទៀតហើយស្អាតទូនបិហាហ្វាឡាយមរូនបិហាអាឡាមឡាអ៊ីមមីនអលមឡាអ៊ីកាអ៊ីឡាកាលូម៉ាហាហ្សារូហុលខប៊ីសចឹងមឡាអ៊ីកាត់ក៏នាំយកព្រលឹងដ៏អាក្រក់នេះឡើងទៅលើពេលដែលឆ្លងកាត់ក្រុមពពួកមឡាអ៊ីកាត់
គឺពហុមឡាយកានេះតែងតែសួរថាតើនេះប្រលឹងអាក្រក់នេះជាប្រលឹងរបស់អ្នកណាហើយគូលូណាហ្វូឡានុប៊ូណូហ្វូឡាអញ្ចឹងគឺបានឆ្លើយប្រាប់ថានេះគឺជាប្រលឹងរបស់បុគ្គលនេះបុគ្គលនេះដែលវាឈ្មោះអាក្រក់បំផុតនៅលើផែនដីនេះដែលគេដាក់ឈ្មោះឲ្យវានៅលើដុនយ៉ានេះរហូតដល់នាំប្រលឹងនេះរហូតដល់មេឃអ៊ីលេសម៉ាអ៊ីឌុនយ៉ារហូតដល់មេឃនៅខាងលើយើងនេះឯងមានន័យថាមេឃដុនយ៉ាជាន់ទី1នេះហ្វាយូស្តាហ្វតាហូលាហូហ្វាឡាយូស្តាហូលាហូអញ្ចឹងមឡៃកានោះក៏មានតួនាទីជាអ្នកសុំឲ្យមឡៃកាដែលយាមទ្វារនឹងបើកទ្វារទ្វារមេឃដើម្បីនាំប្រលឹងឡើងទៅលើក៏ប៉ុន្តែមិនត្រូវបានមឡៃកាដែលយាមទ្វារមេឃនោះអនុញ្ញាតឲ្យឡើងទៅទេប្រលឹងដ៏អាក្រក់នេះសុំមករអរ៉ាស៊ូលុលឡោះសុលឡាសឡាមបន្តមករ៉ាស៊ូលឡោះសឡាមក៏បានសូត្រនៅប្រសាសនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ថាឡាទុហ្វតហូលហុមអប៊ូបុសសម៉ាវឡាយដខូលូនលជនតហដាយលីយលជមលហ្វីសមិលខ្យាបនស្រលអារ៉ាមានន័យថាគេនឹងមិនបើកទ្វារមេឃឲ្យពួកនោះទេឲ្យប្រលឹងដ៏អាក្រក់នោះទេហើយពួកនោះនឹងមិនបានចូលឋានសួគ៌របស់អល់ឡោះទេលុះត្រាតែសัตว์អន្តើនឹងគឺវាអាចចូលនៅរុនគូនមជុលបានមានន័យថាអល់ឡោះចង់ប្រាប់អំពី 100% នៃការបដិសេធថាបុគ្គលនោះមិនអាចចូលសានសួគ៌របស់អល់ឡោះជាម្ចាស់បានទេព្រោះនេះជាការឧទាហរណ៍ដែលមិនអាចកើតមានបានទេហ្វាយាគូលុលឡោះពេលនឹងអល់ឡោះបានមានបន្ទូលទៀតថាអុកទូបូគីតាបហ៊ូហ្វីស៊ីជីនហ្វីលអរដិលអស្ហ្វលហ្វាតុត្រហូលហូហ្វាតុត្រហូរូហាហូករហានហើយពេលនោះអល់ឡោះបានបញ្ជាក់ថាចូលពួកអ្នកកត់ត្រាប្រលឹងរបស់បុគ្គលនេះបំរើរបស់គេនៅក្នុងកំណត់ត្រាស៊ីជីនដែលវានៅក្នុងអរដិលអស្ហ្វលមានន័យថានៅក្នុងបាតដីនោះជាខុសគ្នារវាងកំណត់ត្រាអ៊ីលីជីននៅខាងលើហើយនឹងស៊ីជីននេះគឺនៅខាងក្រោមបន្ទាប់មកគេក៏បញ្ជូនប្រលឹងនឹងទៅតាមបទបញ្ជារបស់អល់ឡោះសុបជាម្ចាស់មកក្រោមវិញពេលនោះនបីយើងមូហាម៉ាត់សាឡាមលោកបានសូត្រនៅយ៉ាត់មួយទៀតថាវ៉ាម៉ៃយូស៊ីរគ៊ីប៊ីលឡាហ៊ីហ្វកានណាមខរ៉មីនអស្មាអ៊ីហ្វតខតហ្វូហ៊ូតៃរូអៅតាហ្វីប៊ីហ៊ីរីហ៊ូហ្វីមកានសាហ៊ីកនស្រអលហជអាយាទី31មានន័យថាឲ្យបុគ្គលណាឲ្យដែលជ្រឹកនឹងអល់ឡោះគឺនៅពេលដែលគេស្លាប់អល់ឡោះនឹងបញ្ជូនប្រលឹងរបស់គេមកវិញប្រៀបបានដូចជាធ្លាក់ពីលើមេឃមកហើយសត្វចឹកស៊ីពេលកំពុងតែធ្លាក់នឹងសត្វក៏ចឹកទៅលើសាកសពនោះឬក៏ប្រៀបបានដូចជាព្រលឹងរបស់គាត់ដែលអល់ឡោះបញ្ចុះវិញគឺត្រូវបានខ្យល់បក់បោកទៅកន្លែងដែលឆ្ងាយបំផុតមានន័យថាវាជារបស់ដែលអត់មានតម្លៃហើយជាការមាក់ងាយបំផុតមានន័យថាគ្មានតម្លៃសម្រាប់អល់ឡោះជាម្ចាស់ទេនប៊ីបានបន្តទៀតថាហ្វតូអាឌូរូហូហ្វីជាសាឌីពេលនឹងព្រលឹងរបស់អ្នកអាក្រក់នេះក៏ចូលទៅក្នុងបដានរបស់ខ្លួននៅក្នុងកុបុតនេះវយតិហ៊ីម៉ាឡាកានិនហ្វយុជលីសានីហ៊ីវយកូលានីលហ៊ូមិនរ៉ប៊ូកាអញ្ចឹងពេលហ្នឹងម្លាយកាត់ពីអង្គពីអ្នកក៏មកជួបហើយក៏ឲ្យមយ៉ាត់នេះឡើងអង្គុយហើយសួរសំណួរថាមិនរ៉ប៊ូកាអ្នកណាជាម្ចាស់របស់មិនឯងហ្វយកូលូហាអញ្ចឹងបុគ្គលដែលឬក៏ប្រលឹងដែលអត់មានសម្រាប់អ្នកដែលអត់មានជំនឿនោះបានឆ្លើយថាហឺមានន័យថាអត់ដឹងឡាអត់ដឹងខ្ញុំអត់ដឹងអត់ស្គាល់ម្ចាស់របស់ខ្លួនឯងវៃកូលានីឡាហូម៉ាឌីនូកាហើយម្លាយកាត់សួរទៅគាត់ឡើងទាំងពីរសួរនៅសំណួរមួយទៀតទៅកាន់បរោះនោះឬក៏ប្រលឹងរបស់បុគ្គលនោះថាម៉ាឌីនូកាតើសាសនារបស់ឯងជាសាសនាអីវៃកូលូហឺចុះបុគ្គលនោះឆ្លើយហឺទៀត
ឡាអាដ្រីខ្ញុំអត់ដឹងថាសាសនាអីជាសាសនារបស់ខ្ញុំទេ فيقولان له ما هذا الرجل الذي بعث فيكم فيقول ها ها لا ادري ជាពីដែលសួរសំណួរទី3ថាតើបរិះដែលគេតែងតាំងក្នុងចំណោមពួកអ្នកនោះជាអ្នកណាបុគ្គលនោះឆ្លើយថាឬក៏ប្រលឹងរបស់បុគ្គលនោះឆ្លើយថាហាហាឡាអ៊ដ្រីគឺខ្ញុំអត់ដឹងទេ فينادي منادي من السماء ان كذب فافرشوه من النار وافتحوا له بابا بابا الى النار ពេលនឹងក៏សំឡេងនៃការបន្លឺឡើងអំពីមេឃព្រះពុទ្ធម្លាយកាត់ទាំងអស់ថាចូលពិតពិតប្រកបណាស់បំរើរបស់អល់ឡោះម្នាក់នេះគឺជាអ្នកភូតកុហកមានន័យថានៅលើលោកីយ៍នេះគាត់សាងតែបាបកម្មអញ្ចឹងចូលក្រាលកំរាលពីភ្លើងនរកាឲ្យគាត់មកហើយចូលបើកភ្លើងបើកទ្វារឲ្យទៅដល់ភ្លើងទៅដល់ភ្លើងនរកាឲ្យគាត់ទៅវយតិហ៊ីមិនហរិហាវសុមូមីហាហើយពេលនឹងកំដៅនៃភ្លើងនរកាហើយនឹងជាតិពុលនៅក្នុងភ្លើងនរកានេះគឺមកដល់បុគ្គលនេះម្ដងមានន័យថាតនកម្មចាប់ផ្ដើមតាំងពីក្នុងកុបរមកម្លេះវយុដៃយកអាឡៃហ៊ីកបរូហូហើយកុបររបស់គាត់គឺចាប់ផ្ដើមចង្អៀតមានន័យពៀតពៀតគាត់តែម្ដងហាតតខតលីហ្វូហ្វីហ៊ីអតឡាអូហូរហូតដល់ឆ្អឹងចម្លីរបស់គាត់នឹងជ្រុះគ្នាមានន័យថាឆ្វេងមកខាងស្ដាំមកស្ដាំមកខាងឆ្វេងដោយសារដីនឹងដីវាពៀតដល់ដៃពាកខ្លាំងធ្វើឲ្យឆ្អឹងចំណីរបស់គាត់នឹងគឺជាលួសគ្នាវយតិហិរយូលុនកបិហុលវជីពេលដែលតនកម្មកំពុងតែម្ដងនឹងក៏បើឃើញរូបបរិះម្នាក់ដែលមានមុខអាក្រក់បំផុតមកជួបមកឈរចំពោះមុខកបិហុសៀបសំលៀកបំពាក់ក៏អាក្រក់មុខក៏អាក្រក់មុតមុនទីនុលរិះក្លិននឹងអាសោចបំផុតវយកូលូអបសិរបិលឡាឌីយសូអូកាហាザយោមុកលឡាឌីគុនតទូអាដចឹងខ្ញុំសូមស្វាគមន៍ចំពោះពេលវេលាឬក៏ចំពោះអ្នកដែលគេធ្វើអាក្រក់ចំពោះអ្នកមានន័យថាអ្នកទទួលបានផលអាក្រក់នេះខ្ញុំសូមស្វាគមន៍ហើយថ្ងៃនេះគឺជាថ្ងៃដែលអ្នកឯងត្រូវបានគេសន្យាតាំងពីនៅលោកីយ៍គឺជាថ្ងៃតបស្នងសងគុណវ៉ាមិនអន្តាផវ៉ាជូហូកាវ៉ាជូហូជាជីអូប៊ីសារីចឹងមួយយ៉ាត់នឹងមានន័យថាព្រលឹងរបស់មួយយ៉ាត់នឹងបានសួរថាតើអ្នកឯងជាអ្នកណាព្រោះមុខមាត់របស់អ្នកឯងនេះគឺជាមុខមាត់អាក្រក់ដែលនាំផលអាក្រក់មករកខ្ញុំហើយ Fayaqulu ana amalukal khabith ចឹងប្រលឹងនោះក៏អណែរូបនោះក៏បានឆ្លើយប្រាប់ប្រលឹងមួយយ៉ាត់នោះវិញថាអញនេះហើយគឺជាអាម៉ាល់អាក្រក់របស់ឯងកាលនៅលោកី Fayaqulu rabbi la tukimis sa'ah ចឹងពេលនឹងមកសាកសពនឹងក៏បានប្រលឹងនៃសាកសពនោះក៏បានអំពាវនាវសុំទៅអល់ឡោះជាម្ចាស់ថាអល់ឡោះជាម្ចាស់អោម្ចាស់របស់ខ្ញុំកុំអាលឲ្យថ្ងៃបរលោកមកដល់អីកុំអាលឲ្យថ្ងៃគិយាម៉ាត់មកដល់អីចឹងនេះគឺជាហាឌីសដែលនាំមកដោយអ៊ីបរ៉ាអ៊ីបនុអាហ្ស៊ីបនៅក្នុងហាឌីសនេះតាំងពីមេរៀនមុនឬក៏ការណាស់ហាត់យើងពីមុនអំពីប្រលឹងរបស់មនុស្សល្អហើយនឹងដំណើរជីវិតរបស់ពួកប្រលឹងនោះក៏ដូចជាប្រលឹងរបស់មនុស្សអាក្រក់របស់បុគ្គលអាក្រក់របស់បុគ្គលដែលមិនជឿនឹងអល់ឡោះជាម្ចាស់មិនប្រតិបត្តិនៅអ្វីដល់អល់ឡោះជាម្ចាស់ដូចនៅក្នុងការណាស់សិហាត់នៅពេលនេះយើងឃើញថាគឺមានភាពខុសគ្នាទីតាំងកន្លែងទៅក៏ខុសគ្នាតាំងពីម៉ោងហូតញ៉ាវរហូតដល់ចុងបញ្ចប់គឺខុសគ្នាដាច់ស្រឡះហូតញ៉ាវប្រកបដោយការឈឺចាប់ចាប់កត្រាក់ពីពពួកម្លេះកាត់ក្នុងពេលដែលប្រលឹងមនុស្សល្អថ្នមចឹងគ្រាន់តែថ្នមហើយការឈឺចាប់របស់អ្នកស្លាប់នេះគឺឈឺចាប់ខ្លាំងណាស់ដោយអ្វីដែលនប៊ីយើងមូហាំម៉ាត់សុលឡាមថាអិនណលម៉ោតឡាសាការ៉ត
សេចក្តីស្លាប់នេះគឺវាពោពេញដោយការឈឺចាប់អញ្ចឹងមានន័យថាគ្រាន់តែជាប្រលឹងដែលល្អហើយហូតតាមដំណើរវាឈឺចាប់ចុះតម្រំដែលកត្រាក់ទាញអស់កត្រាក់ដោយអ្វីដែលមាននៅក្នុងហាឌីសរបស់រ៉ាសូលសាឡាំដែលយើងបានរំលឹកគ្នាអំបញ្ញមិញនេះគឺវាកាន់តែធ្ងន់ធ្ងរដែលយើងមិនអាចនឹកស្មានដល់ទេបានដល់ទេហើយនៅក្នុងអត្តន័យនៃហាឌីសទាំងមូលនេះយើងឃើញថាជាមេរៀនមួយសំខាន់សម្រាប់ដាស់តឿនរំលឹកមនុស្សគ្រប់គ្រប់រូបពីព្រោះយើងឃើញថាក្នុងដំណើររឿងរបស់វាក្រៅពីដំណើរជីវិតរបស់ព្រលឹងដំណើរទៅមុខរបស់ព្រលឹងទៅខាងណាទៅខាងណីនោះគឺនៅមានអំពើល្អដែលយើងខិតខំសន្សំតិចតួចប៉ុន្តែយើងម្ចាស់ខ្លួនអាចភ្លេចប៉ុន្តែអល់ឡោះមិនភ្លេចទេបន្សំទុកឲ្យទាំងអស់ខ្លាយទៅជារូបមួយនិយាយទៅកាន់ម្ចាស់របស់ខ្លួនដែលជាអ្នកធ្វើអំពើល្អពេលខ្លះបុគ្គលនោះអត់ដឹងទេអត់ដឹងថាដូចជាស្អីដល់ប្រាប់ថានោះជាអំពើល្អបានដឹកភ្នាក់ខ្លួនថាអំពើល្អដែលខ្លួនបានធ្វើតិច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 នៅលើលោកីនេះសន្សំម្ដងបន្តិចសន្សំម្ដងបន្តិចតែវាទៅជាផលប្រយោជន៍មួយយ៉ាងធន់យ៉ាងធំហើយវាចំពេលវេលាដែលយើងត្រូវការបំផុតផ្ទុយទៅវិញប្រសិនបើបុគ្គលនោះសាងអំពើអាក្រក់តិចមែនម្ដងបន្តិចម្ដងបន្តិចពេលខ្លះយើងភ្លេចតើអល់ឡោះជាម្ចាស់ទ្រង់មិនភ្លេចទេអញ្ចឹងទ្រង់ឲ្យអំពើអាក្រក់នឹងคลายទៅជារូបមួយមកពិឈឺចិត្តចំពោះបុគ្គលដែលជាអ្នកធ្វើអំពើអាក្រក់ទៅទៀតអញ្ចឹងតិចតួចនៅអំពើអាក្រក់គឺកប់បីបំបត្តិទុបីវិតិចតួចយ៉ាងណាក៏ដោយតែផ្ទុយទៅវិញអំពើល្អទុបីវិតិចតួចយ៉ាងណាក៏ដោយឲ្យវានៅជាប្រចាំនោះវាកាន់តែប្រសើរហើយយើងសង្ឃឹមថាការដាស់តឿនការរំលឹករបស់រ៉ាសូលសាឡាមនេះជាមេរៀនសំខាន់សម្រាប់អ្នកដែលមានជំនឿក្នុងការត្រៀមខ្លួនក្នុងការប្រុងប្រយ័ត្នចំពោះអ្វីដែលវានឹងកើតឡើងសម្រាប់បុគ្គលម្នាក់ម្នាក់គឺมันអាចនឹងណាមួយជៀសផុតអំពីសំណួរនៅណាជាម្ចាស់របស់អ្នកតើសាសនារបស់ណាជាសាសនាអីហើយបុគ្គលដែលអល់ឡោះតែងតាំងក្នុងចំណោមពួកអ្នកនេះគឺជាអ្នកណាអានោះគឺมันអាចជៀសផុតបាននោះទេហើយសូមសល្លានបីជាមុហម្មឌីវ៉ាអាលាអាលីវ៉ាសាប៊ីជម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៍តាអាឡាវ៉ាបារកាតុហ៍